សួស្តីអ្នកទាំងអស់គ្នាជួបជាមួយគ្នាប្រទីតហើយបាននៅថ្ងៃនេះខ្ញុំលើកយករឿងមួយដែលជារឿងមានលក្ខណៈពិសេសជាច្រើននិងល្អមើលមែនទែនសម្រាប់អ្នកទាំងអស់គ្នារឿងនេះនិយាយអំពីសត្វដ៏ចម្លែកនិងសត្វដ៏មានវេទមន្តជាច្រើនផ្សេងទៀតនោះនៅលើផែនដីយើងប៉ុន្តែយើងជាមនុស្សធម្មតាមើលមិនឃើញទេរឿងនេះក៏និយាយអំពីការព្យាយាមបន្តស៊ូរបស់ក្រុមពេញពេញក្នុងការប្រយុទ្ធប្រឆាំងជាមួយបិសាចដូចគ្នាអញ្ចឹងរឿងនេះគឺមានចំណងជើងថា The Spider Week Chronicles ទាំងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាសាច់រឿងរបស់វានឹងល្អមើលយ៉ាងណាហើយដូច្នេះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែសម្រាប់អ្នកដែលមិនទាន់បានជួយ Subscribe Channel របស់ខ្ញុំសូមជួយ Subscribe ម្នាក់មួយផងហើយកុំភ្លេចដាក់បណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអញ្ចឹងរឿងរបស់យើងចាប់ផ្ដើមដំបូងគឺតាក់ទងនឹងបុរសដែលមានវ័យចំណាស់មួយគាត់មានឈ្មោះថា Arthur Spiderwick ឥឡូវនេះគាត់កំពុងតែធ្វើការសិក្សាស្រាវជ្រាវនិងធ្វើកំណត់ត្រាផ្សេងៗដល់អាចកំបាំងជាច្រើនតាក់ទងនឹងរឿងសត្វនិងអ្វីៗផ្សេងទៀតនៅក្នុងសិភៅរបស់គាត់បន្តមកគាត់ក៏បានរៀបចំសិភៅនឹងចប់រួចក៏បានអុកត្រាមួយបន្ទាប់ពីគាត់អុកត្រានោះរួចស្រាប់តែសិភៅនឹងបញ្ចេញវីតាមីនហើយធ្វើឲ្យមានលឺសូរសំឡេងមួយកើតឡើងដែលគួរឲ្យខ្លាចបាទហើយមិនទាន់បាននឹងបណ្ដាអ្នកទាំងអស់គ្នាផងឥឡូវនេះអស់រយៈពេល80ឆ្នាំទៅហើយ80ឆ្នាំក្រោយមកដល់ពេលបច្ចុប្បន្ននេះគឺមានក្រុមគ្រួសារដែលមានកូនប្រុស2នាក់ដែលជាកូនភ្លោះកូនស្រីម្នាក់ហើយនឹងម្ដាយនឹងបានផ្លាស់ប្ដូរមកនៅផ្ទះដ៏ចំណាស់ហើយគួរឲ្យខ្លាចនេះតួឯកក្មេងប្រុសដ៏សោះសង្ហារបស់យើងនេះគាត់មានឈ្មោះថា Jared ហើយបងប្អូនប្រុសភ្លោះរបស់គាត់នឹងឈ្មោះ Simon បងស្រីរបស់គាត់នឹងឈ្មោះ Sarah ហើយម្ដាយរបស់ពួកគេនឹងឈ្មោះ Mary ការផ្លាស់មកនៅផ្ទះថ្មីនេះឲ្យ Jared នឹងគាត់បង្ហាញសកម្មភាពថាគាត់នឹងមិនពេញចិត្តនឹងការផ្លាស់ប្ដូរនេះទេប៉ុន្តែធ្វើយ៉ាងណាគាត់នឹងនៅតែក្មេងអញ្ចឹងគាត់ត្រូវតែតាមម្ដាយរបស់គាត់ឬឪពុករបស់គាត់គឺមានបញ្ហាមិនអាចមកជាមួយគ្នាបានទេក្នុងកំឡុងពេលនោះផងដែរគាត់ស្រាប់តែឮសូរសំឡេងអ្វីប្លែកៗនៅក្នុងព្រៃដូចជាខ្មោចលងអញ្ចឹងបន្ទាប់មកគាត់ក៏បានរត់ចូលក្នុងផ្ទះចូលមកដល់ក្នុងផ្ទះថ្មីនេះគាត់ក៏បានសង្កេតឃើញថាមានដាក់អំបិលនៅតាមបង្អួចនិងទ្វារជាច្រើនកន្លែងដែលធ្វើឲ្យគាត់មានអារម្មណ៍ចម្លែកចំពោះផ្ទះនេះណាបងប្អូនប្រុសៗទាំងពីរនោះពួកគេក៏បានប្រទះឃើញរូបថតព្យួនលើជញ្ជាំងហើយពួកគេដឹងថាតាមពិតទៅពួកគេនឹងមានឈាមជាប់នឹងម្ចាស់ផ្ទះនេះដែលគឺជាលោក Arthur Spiderwick នេះឯងឯកូនស្រីរបស់គាត់ដែលមានឈ្មោះថា Anne Lucinda នឹងត្រូវជាអ៊ំស្រីរបស់ពួកគេទាំងពីរឥឡូវនេះគាត់កំពុងតែនៅក្នុងមន្ទីរពេទ្យវិកលចរិតដោយសារតែគាត់នឹងបាននិយាយអំពីរឿងសត្វ Fairy ផ្សេងៗនឹងចាប់ឪពុករបស់គាត់យកទៅនៅមុននៅផ្ទះថ្មីមិនទាន់បានប្រមាណផងពួកគេសាប់តែមានបញ្ហាចម្លែកចម្លែកបានកើតឡើងដូចជាម្ដាយរបស់ Jared នឹងគាត់បានបាត់សោឡានរីឯបងស្រីរបស់ Jared នឹងបានបាត់មេដៃមាសរបស់នាងរីឯពួកគេក៏បានចោទថាវាគឺជាស្នាដៃរបស់ Jared ពីព្រោះនៅក្នុងផ្ទះនេះ Jared នឹងគាត់គឺជាក្មេងខូចជាងគេតែ Jared បានតបទៅវិញថាខ្លួនមិនបានដឹងអំពីរឿងអ្វីទាំងអស់នេះទេដូច្នេះហើយកុំចោទប្រកាន់គាត់នឹងប្រេះផ្ដាសពេកពួកគេក្មេងៗទាំងអស់នោះក៏បានឆ្លោះគ្នាតាក់ទងនឹងរឿងមេដៃមាសនោះម្ដាយរបស់ Jared បានស្រែកហាមឃាត់ហើយភ្លាមនោះឪពុករបស់ Jared នឹងក៏បានទេមករីឯបងប្អូនរបស់ Jared ពីអ្នកទៀតហាក់ដូចជាដឹងរឿងអ្វីមួយហើយពួកគេក៏បានធ្វើជាលេសហើយដើរចេញពីកន្លែងនោះហើយកំឡុងពេលនោះឪពុករបស់ Jared ក៏បានទេមកសួរ Jared ហើយ Jared បង្ហាញអារម្មណ៍ថាខ្លួនសប្បាយចិត្តណាស់ពេលបានឪពុកទេមករីឯម្ដាយរបស់ Jared វិញហាក់ដូចជាមានអារម្មណ៍មិនសូវល្អនោះទេតបពីនិយាយទូរស័ព្ទរួច Jared បានប្រគល់ទូរស័ព្ទដៃនោះទៅឲ្យម្ដាយរបស់ខ្លួនហើយបង្ហាញអារម្មណ៍ថាដូចជាអស់ទឹកចិត្តអស់កម្លាំងទាំងពីរអ្នកតែម្ដងប៉ុន្តែភ្លាមនោះ Jared សាប់តែមានអារម្មណ៍ថាមាននរណាម្នាក់នឹងរត់ក្បែរខ្លួនហើយរត់ចូលទៅក្នុងជញ្ជាំងដែលធ្វើឲ្យគាត់នឹងមានការភ័យខ្លាចជាខ្លាំង Jared ក៏បានយកដំបងនឹងបុកចំជញ្ជាំងនឹងបណ្ដាលឲ្យវាធ្លុះហើយម្ដាយរបស់ Jared បានឃើញសកម្មភាពនេះគាត់គិតថាកូនរបស់គាត់នឹងគឺជាមនុស្សជេវឆាវណាស់ហើយក៏បានស្រែកហាមឃាត់បងប្អូនរបស់ Jared ពីរអ្នកផ្សេងទៀតក៏បានមកជួយព្រោះពួកគេឃើញថាម្ដាយរបស់ពួកគេកំពុងតែមានអារម្មណ៍មិនសូវល្អហើយ Jared នឹងក៏បានព្យាយាមដែរថាមានអ្វីនៅក្នុងជញ្ជាំងនឹងប៉ុន្តែគ្មាននរណាជឿទេដូច្នេះហើយបងស្រីរបស់ Jared នឹងបានយកឈើមកបុកបន្ថែមទៀតសាប់តែលបូតជញ្ជាំងមកមួយផ្ទាំងតែម្ដងពួកគេក៏បានឃើញជណ្ដើរយន្តតូចមួយហើយពួកគេក៏បានប្រទះឃើញមេដៃមាសនឹងកូនសោរបស់ម្ដាយ Jared នៅក្នុងនោះហើយពួកគេនឹងបានចោទប្រកាន់ថារឿងនេះគឺជាស្នាដៃរបស់ Jared ទាំងអស់ Jared ក៏បានប្រទះឃើញកូនសោអាចកំបាំងមួយរួចខ្លួនក៏បានជិះជណ្ដើរនោះឡើងទៅខាងលើហើយក៏ប្រទះឃើញថានៅទីនោះគឺជាបន្ទប់ស្រាវជ្រាវរបស់លោកតា Arthur Spiderwick នេះឯងបន្ទប់នេះមានលក្ខណៈគួរឲ្យខ្លាចមែនទែនដូចជាគ្មានអ្នកណាធ្លាប់នៅមកជាយូរណាស់មកហើយប៉ុន្តែភ្លាមនោះសាប់តែខ្លួននឹងបានបើកទូមួយដែលយកសោយកមកបើកហើយឃើញសិភៅនឹងបន្ទាប់ពីឃើញសិភៅនោះងាកមកខាងក្រោយបន្តិចសាប់តែមាននរណាសរសេរប្រាប់ថា Jared សូមចាក់ចេញពីទីនេះខ្លួនក៏មានការភ័យខ្លាចបន្ទាប់មកពលក៏ចាប់ផ្ដើមវិលដូចខ្មោចលងអញ្ចឹងរួចហើយ Jared ក៏បានរត់ចេញពីទីនោះ Jared នឹងក៏បានជុកសិភៅនោះមកបើកហើយក៏បានឃើញក្រដាសតូចមួយនឹងបាននិយាយថាអ្នកមិនត្រូវបើកសិភៅនោះទេបើកាលណាបើកគឺវានឹងធ្វើឲ្យប៉ះពាល់ដល់ជីវិតមនុស្សជាច្រើន Jared គិតថាត្រឹមតែសម្បត្តិសិភៅវាមិនអីនោះទេដូចហើយខ្លួនក៏បានសម្រេចចិត្តថាបើកសិភៅនោះមើលបន្ទាប់ពីគ្រាន់តែបើកភ្លាមសាប់តែបញ្ចេញអធិពលវេទមន្តមួយយ៉ាងចម្លែកហើយឮសូរសំឡេងស្រែកពេញព្រៃនឹងតែម្ដងដែលធ្វើឲ្យខ្លួននេះមានការភ័យខ្លាចជាខ្លាំងបន្ទាប់ពីនោះ Jared ក៏ដូចជាមានអារម្មណ៍ថាដូចជាមានអ្វីនៅក្នុងបន្ទប់នេះរំខានខ្លួនមិនឲ្យអានសិភៅនេះដូច្នេះហើយខ្លួនក៏បានសម្រេចចិត្តចូលទៅក្នុងទូប្រអប់ឈើនោះហើយអង្គុយអានសិភៅនោះតែម្នាក់ឯងហើយក្នុងសិភៅនោះបាននិយាយថា
ការសិក្សាស្រាវជ្រាវទាំងអស់នេះគឺជាស្នាដៃរបស់ Arthur Spiderwick ដែលគាត់នឹងបានចំណាយពេលស្ទើរតែមួយជីវិតរបស់គាត់ទៅហើយតាមស្រាវជ្រាវទាក់ទងនឹងរុក្ខជាតិផ្សេងៗជាច្រើនហើយរុក្ខជាតិទាំងអស់នោះគឺសុទ្ធតែជារបស់ដែលមានជីវិតបានន័យថាពួកគេនឹងគឺជាដំណំដ៏មានឥទ្ធិពលម្យ៉ាងហើយពួកគេនឹងមិនចង់ឲ្យមនុស្សយើងមើលឃើញទេប៉ុន្តែបើកាលណាយើងនឹងមានទំនុកចិត្តបានន័យថាពួកគេនឹងមានទំនុកចិត្តមកលើយើងសត្វទាំងអស់នោះនឹងបង្ហាញខ្លួនឲ្យយើងឃើញហើយមនុស្សអាចនឹងធ្វើជាមិត្តភក្តិរបស់ពួកយើងផងដែរប៉ុន្តែអ្វីដែលគួរឲ្យខ្លាចនោះគឺជាមេសត្វបិសាចដែលមានឈ្មោះថា The Ogre Mogara សត្វនេះអាចប្រែក្លាយទៅជាពស់ក៏បានសត្វបក្សីក៏បានសត្វអ្វីក៏បានសូម្បីតែជាមនុស្សក៏អាចប្រែក្លាយបានដែរហើយបិសាចនេះចង់បានសិភៅនេះខ្លាំងណាស់ដោយសារសិភៅនេះអាចនឹងជួយឲ្យបិសាចនេះមានឥទ្ធិពលខ្លាំងក្លាជាងគេនៅលើផែនដីយើងហើយអាចគ្រប់គ្រងរាល់មនុស្សនិងសត្វផ្សេងទៀតនៅលើទឹកដីនេះដូច្នេះហើយអ្នកដែលបើកសិភៅនេះមើលត្រូវតែប្រើចំណេះដឹងក្នុងសិភៅនេះឲ្យបានល្អដើម្បីកុំឲ្យបិសាចមូការ៉ានោះមកដណ្ដើមចំណេះដឹងនឹងសិភៅនេះបានឲ្យសោះអានមិនទាន់ចាប់ស្រួលបួលផងបងសិស្សរបស់ចរិតបានស្រែកមួយទំហឹងដែលបណ្ដាលឲ្យផ្អើលស្ទើរតែមួយផ្ទះតែម្ដងពួកគេក៏បាននាំគ្នារត់ទៅមើលពេលទៅមើលពួកគេក៏បានឃើញថាសក់របស់បងសិស្សចរិតនឹងបានចងជាប់នឹងអាបង្គោលដែកនៅលើក្រែនឹងដែលបណ្ដាលឲ្យគាត់នឹងមានការឈឺចុកចាប់ជាខ្លាំងហើយពួកគេបានចោទប្រកាន់ថានេះគឺជាស្នាដៃរបស់ចរិតប៉ុន្តែចរិតបានថាគាត់មិនដឹងនោះទេព្រឹកឡើងជារិទ្ធនឹងបានកាន់សិភៅនឹងយកមកសួរប្អូនប្រុសរបស់គាត់ប្រពន្ធប្រុសរបស់គាត់នឹងមានជំនាញខាងបកាយសិក្សាតែម្ដងប៉ុន្តែក្នុងកំឡុងពេលនោះជារិទ្ធនឹងបានដើរចេញពីខ្សែបង្គោលជុំវិញមួយដែលមានលក្ខណៈចម្លែកព័ទ្ធជុំវិញផ្ទះនោះស្រាប់តែមានសត្វតូចតូចមួយនឹងបាននាំគ្នានិយាយឈឺៗៗពេញនោះទាំងអស់ប៉ុន្តែភ្លាមនោះពួកគេក៏បានដើរចូលទៅក្នុងផ្ទះវិញរីឯជារិទ្ធបានប្រទះឃើញថាដូចជាមានសត្វអ្វីកំពុងតែរត់មករកខ្លួនប៉ុន្តែបន្ទាប់ពីជារិទ្ធបានថយក្រោយចូលទៅក្នុងអាបន្ទាត់ខ្សែជុំវិញនឹងមកស្រាប់តែសត្វនឹងលែងចូលមកបានដូច្នេះហើយជារិទ្ធក៏បានរត់ចូលទៅក្នុងផ្ទះដូចគ្នាជារិទ្ធបានដឹងថានៅក្នុងផ្ទះនេះគឺមានសត្វមួយដែលមានឈ្មោះថា Brownie នឹងកំពុងតែរស់នៅក្នុងផ្ទះនេះហើយខ្លួនក៏បានអានព័ត៌មានទូទៅទាក់ទងនឹងសត្វនេះដឹងថាសត្វនេះចូលចិត្តទឹកឃ្មុំដូច្នេះហើយខ្លួនក៏បានធ្វើនំឲ្យមានទឹកឃ្មុំដើម្បីបញ្ឆោតឲ្យសត្វនឹងបង្ហាញខ្លួនបន្ទាប់មកសត្វចម្លែកនោះក៏បានបង្ហាញខ្លួនចេញឲ្យជារិទ្ធឃើញហើយវាបាននិយាយថាវាចង់ឲ្យអ្នកណាឃើញគឺអ្នកនោះនឹងឃើញបានន័យថាបើចង់ឲ្យជារិទ្ធឃើញគឺជារិទ្ធនឹងឃើញអញ្ចឹងសត្វនឹងក៏បានខឹងនឹងការបើកសិភៅរបស់ជារិទ្ធដែលបណ្ដាលខ្លួននឹងប្រែក្លាយទៅជាសត្វដែលគួរឲ្យខ្លាចដូច្នេះហើយជារិទ្ធក៏បានយកនំទឹកឃ្មុំនឹងដើម្បីទៅលួងសត្វនឹងដូចហើយសត្វចម្លែកនឹងក៏បានមកជាធម្មតាវិញហើយបានប្រាប់ជារិទ្ធថាកុំឲ្យសិភៅនោះធ្លាក់ទៅក្នុងដៃអ្នកណាឲ្យសោះហើយជារិទ្ធនឹងក៏បានយល់ព្រមនឹងស្ការស្នានោះ Brownie នឹងក៏បានបញ្យល់រឿងជាច្រើនតាក់ទងនឹង Protective Circle និងរឿងផ្សេងៗទៀតហើយថាបើកាលណាពួកគេនឹងហ៊ានទៅដើរចេញពី Protective Circle នេះពួកបិសាច Goblin នឹងតាមចាប់ខ្លួនហើយភ្លាមនោះក្រុម Goblin ដែលមិនបង្ហាញខ្លួនឲ្យមនុស្សឃើញនោះបានមកចាប់ជើងរបស់ប្អូនប្រុសរបស់ជារិទ្ធបន្ទាប់មក Brownie នឹងបានប្រកល់អាការៈពិសេសមួយដែរឲ្យជារិទ្ធនឹងមើលឃើញបិសាចនោះបានរួចហើយជារិទ្ធនឹងក៏បានរត់ទៅជួយប្អូនប្រុសរបស់ខ្លួនទាំងបីខ្លាមកដល់កន្លែងជួយប្អូនប្រុសរបស់ខ្លួននឹងជារិទ្ធនឹងបានជួបជាមួយនឹងសត្វថ្មីមួយទៀតហើយដែលមានឈ្មោះថា Horse Queen Horse Queen ជាសត្វដែលជួយចិត្តស៊ីសត្វបក្សីជាអាហារបន្ទាប់មកសត្វនោះក៏បានស្លោះទឹកមាត់ចំមុខរបស់ជារិទ្ធដែលបណ្ដាលឲ្យជារិទ្ធនេះមានសមត្ថភាពអាចមើលឃើញសត្វចម្លែកផ្សេងៗទៀតដោយមិនចាំបាច់ប្រើអ្វីជំនួយឡើយបន្ទាប់មកមូការ៉ាត់ក៏បានបញ្ចេញខ្លួនមកដែលគឺជាមនុស្សចាស់មួយដ៏ទ្រុឌទ្រោមប៉ុន្តែ Horse Queen បានប្រាប់ថាកុំចាញ់បោកឲ្យសោះពីព្រោះបិសាចនេះអាចប្រែក្លាយបានគ្រប់ទម្រង់ទាំងអស់រីអាយេរិតនិងហោកស្គ្រីនហ្នឹងអូគាត់គិតថាពួកគេនឹងធ្វើការវាយប្រហារដូចវាយតបអីចឹងណាប៉ុន្តែភ្លាមនោះសាប់តែហោកស្គ្រីនឃើញបាក់សៃក៏រត់តាមបាក់សៃបាត់ទៅរីអាយេរិតនឹងគឺជាអ្នកធ្វើដំណើរការនេះតែម្នាក់ឯងឯក្រុមមូការ៉ាត់បានដឹងថាពួកគេនឹងចាប់មនុស្សមកខុសហើយតាមពិតទៅពួកគេចង់ចាប់ជេរិតទេដែលជាអ្នកមានសិភៅនោះរីឯពួកគេក៏បានសម្រេចចិត្តដោះលែងប្អូនប្រុសរបស់ជេរិតឲ្យត្រឡប់មកផ្ទះវិញយកសិភៅនោះមកឲ្យពួកគេពីអ្នកបងប្អូនប្រុសខ្លួននឹងក៏បានរត់មកផ្ទះប៉ុន្តែសត្វពីត្រូវបានពួកគោព្រលីងដេញតាមទៀតប៉ុន្តែពួកគេនឹងក៏ត្រូវបានចូលមកក្នុង Protective Circle នឹងតាន់ប៉ុន្តែប្អូនប្រុសរបស់ជេរិតនឹងត្រូវរបួសយ៉ាងធ្ងន់ធ្ងរដែលដោយសារសត្វនឹងខំជើងរីឯបងសៃរបស់ពួកគេនឹងបែរជាគិតថាពួកគេនឹងឈួតនិយាយរឿងអីផ្សេងផ្ដាសអញ្ចឹងបន្ទាប់មកពួកគោព្រលីងនឹងក៏បានទៅធ្វើការវិប្រហាទៅកាន់បងសៃរបស់ពួកគេដូចគ្នាដែលបណ្ដាលឲ្យនេះនឹងត្រូវរបួសនឹងបានបោះអាប្រដាប់មើលនឹងឲ្យបងសៃរបស់ខ្លួនទៅបងសៃរបស់គេនឹងជឿហើយបានវាយតតល់ទៅជាមួយពួកគោព្រលីងនឹងយ៉ាងចាស់ដែរដូចគ្នាហើយពួកគេក៏បានរត់ចូលមកក្នុង Protective Circle នេះវិញហើយក៏ចូលមកក្នុងផ្ទះពេលចូលមកក្នុងផ្ទះវិញនឹងប្រោនីក៏បានបង្ហាញខ្លួនឲ្យបងសៃរបស់ជេរិតមើលឃើញហើយនាងក៏បានបំរុងនឹងជន់សត្វនោះទៅហើយប៉ុន្តែជេរិតបានខាត់ហើយសត្វនោះក៏បាននិយាយប្រាប់ពួកគេទាំងអស់នៅរឿងទាំងអស់នោះឲ្យបានដឹងថាបើកាលណាពួកគេប្រគល់សិភៅនេះទៅឲ្យក្រុមរបស់ Goblin នឹងពួកគេនឹងធ្វើការសម្លាប់មនុស្សនៅលើផែនដីនេះដូច្នេះហើយពួកគេនឹងត្រូវតែរក្សាសិភៅនេះឲ្យបានគង់វង្សបន្ទាប់មកពួកគេក៏បានស្ទះថាដូច្នេះពួកគេចង់យកសិភៅនេះទៅដុតពេលយកទៅដុតនឹងស្គងដុតអត់ចេះទៀតបន្ទាប់មកពួកគេអស់ជំនឿហើយក៏ត្រឡប់ចូលមកក្នុងផ្ទះដើម្បីរកវិធីដោះស្រាយបន្តទៀតព្រោះឥឡូវនឹងសត្វទាំងអស់នឹងកំពុងតែរួមជុំវិញផ្ទះនឹងហើយមិនឲ្យពួកគេចេញទៅណារួចទេ
ឆ្នាំជំនឿចុងក្រោយរបស់ពួកគេគឺទៅរកអ៊ំស្រីលូស៊ីនដាដើម្បីឲ្យគាត់នឹងប្រាប់ថាគួរតែរកដំណោះស្រាយដោយរបៀបណា Brownie ឬមួយក៏ឈ្មោះថា Timber Tuck នឹងបានប្រាប់ពួកគេនៅផ្លូវក្រោមដីមួយដើម្បីចេញពីទីកន្លែងនេះប៉ុន្តែពួកគេត្រូវតែរក្សាសិភៅនេះនៅក្នុងផ្ទះដដែលបន្តបងប្អូនប្រុសរបស់ Jared ជាអ្នកបន្លំខ្លួនចេញទៅខាងក្រៅដើម្បីពង្រៀងដានពួកគេហើយរីឯបងស្រីរបស់ Jared និង Jared ផ្ទាល់នឹងចេញទៅតាមផ្លូវក្រោមដីផ្សេងទៀតកំឡុងពេលនោះផងដែរសាប់តែមាន Goblin មួយបានឃើញពួកគេរួចហើយក៏បានស្រែកតាមវងសត្វទាំងអស់នោះក៏បានមកដេញតាមពួកគេវិញរួចហើយពួកគេក៏បានព្យាយាមរត់ទៅផ្លូវក្រោមដីយ៉ាងលឿនដើម្បីគេចពីក្រុម Goblin ទាំងអស់នោះប៉ុន្តែពួកគេមិនទាន់រួចខ្លួននោះទេដោយសារតែមានសត្វ Goblin មួយទៀតដ៏ធំបានទម្លុះដីចូលមកហើយ Goblin នោះមានរាងរាងដូចជាសត្វក្រពើអញ្ចឹងហើយបានធ្វើការដេញប្រហារពួកគេហើយបងប្អូនទាំងពីរនោះរត់តែម្ដងបានរត់គ្មានមើលអ្វីទេឲ្យតែមានផ្លូវគឺរត់ហើយពួកគេក៏បានឃើញចម្ដាលឡើងទៅខាងលើរួចក៏បានព្យាយាមឡើងឡើងចិត្តដល់កន្លែងសុវត្ថិភាពទៅហើយសត្វតែសត្វនោះបានមកចាប់ជីរិតត្រឡប់ថយក្រោយវិញហើយបានធ្វើការវាយប្រហារទៅលើជីរិតប៉ុន្តែជីរិតបានតោងឲ្យបំពង់ដៃមួយចាក់ចំគ្រាប់ភ្នែករួចហើយក៏បានរួចខ្លួនជីរិតក៏បានប្រមូលសិភៅនោះមកវិញតាមពិតទៅជីរិតនោះក៏បានឡំលួយសិភៅនឹងមកទេដើម្បីយកទៅបង្ហាញអ៊ំស្រីនឹងដូច្នេះពួកគេនឹងបានយកសិភៅនោះរត់ពីអ្នកបងប្អូននឹងតែម្ដងពីអ្នកបងប្អូននឹងក៏បានឡើងមកដល់ថ្នល់ជីរិតសុវត្ថិភាពហើយប៉ុន្តែសត្វនោះបានព្យាយាមតាមទៀតពេលហើយឡានមួយនោះក៏បានបុកមួយទំហឹងធ្វើឲ្យវាស្លាប់ហើយត្រឡប់ថយក្រោយវិញទៅហើយអ្នកបើកបរក៏មានអារម្មណ៍ថាគាត់នឹងបុកមនុស្សឲ្យស្លាប់ប៉ុន្តែពួកគេទាំងពីរអ្នកបងប្អូននឹងបានអរគុណពួកគេតែគាត់នឹងមើលឃើញសត្វនឹងទីឃើញតែឈាមពណ៌បៃតងរួចហើយពីអ្នកបងប្អូននឹងក៏បន្តដំណើរទៅរកអ៊ំស្រីលូស៊ីនដានោះបន្តទៀតក្នុងកំឡុងពេលដើរកាន់ដាវបែបនេះស្រាប់តែម្ដាយរបស់ពួកគេនឹងប្រទះឃើញថាចុះឯកូនឯងដើរកាន់ដាវតាមផ្លូវអញ្ចឹងរួចហើយនាងក៏បានឈប់ពីធ្វើការរួចទៅតាមកូនរបស់នាងដូចគ្នារីឯនៅផ្ទះវិញប្អូនពុតរបស់ជីរិតនិងធីមបែលថាក់នឹងបានបង្កើតទឹកចលក់បាទទឹកពេញប៉ោះនឹងគឺឲ្យសម្រាប់ Goblin បាទវាយ៉ាងដូចជាគួរចង់សែកតិចឥឡូវនេះពួកគេកំពុងតែលាយទឹកពេញប៉ោះយ៉ាងច្រើនដើម្បីត្រៀមធ្វើការវាយប្រហារជាមួយនឹងសត្វ Goblin ទាំងអស់នោះឥឡូវនេះបងប្អូនទាំងពីរនឹងបានមកជួបអ៊ំសៃលីស៊ីនដាហើយហើយអ៊ំសៃលីស៊ីនដានឹងក៏បានដឹងអំពីរឿងស៊ីផៅនោះគាត់មានការភ័យខ្លាចជាខ្លាំងហើយសត្វទាំងអស់ដែលនៅជាមួយគាត់នឹងក៏បានបង្ហាញខ្លួនធ្វើឲ្យពួកគេនឹងមានការភ្ញាក់ផ្អើលជាខ្លាំងតាមបន្តសត្វទាំងអស់នោះគឺបានដើរតាមអ៊ំលូស៊ីនដានេះមកដល់ទីនេះទៀតឥឡូវនេះអ៊ំសៃលីស៊ីនដានឹងនាំពួកគេនឹងចូលមកក្នុងផ្ទះដើម្បីនិយាយរឿងស៊ីផៅនោះឪពុករបស់អ៊ំសៃលូស៊ីនដាដែលមានឈ្មោះថាអតសាស្ប៉ៃដឺវីងនឹងគាត់បានស្រាវជ្រាវរឿងអាថ៌កំបាំងជាច្រើនរួចហើយបានកត់រឿងនោះទុកក្នុងស៊ីផៅមួយក្បាលនោះមូការ៉ាត់ក៏បានដឹងអំពីរឿងនេះហើយបិសាចនេះគឺចង់បានស៊ីផៅនោះដើម្បីគ្រប់គ្រងនិងបំផ្លាញសត្វដទៃទៀតដែលមិនស្ដាប់ខ្លួនដើម្បីថែរក្សាស៊ីផៅនេះគាត់បានធ្វើការស្រាវជ្រាវជាច្រើនដោយបង្កើតអា Protective Circle ជាដើមប៉ុន្តែថ្ងៃមួយហ្នឹងស្រាប់តែអ៊ំស្រីលូស៊ីនដានឹងដួលចេញពីអា Protective Circle បណ្ដាលឲ្យសត្វទាំងអស់ហ្នឹងចាប់នាងពួករបស់គាត់ហ្នឹងក៏បានមកជួយរួចហើយក៏មានសត្វមួយផ្សេងទៀតដែលមានឈ្មោះថា The Seal បាទសត្វ The Seal នឹងជាអំបោ Fairy ដែលមានឥទ្ធិពលខ្លាំងដូចគ្នាពួកគេនឹងក៏បានមកចាប់ខ្លួនរបស់អពុកអ៊ំស្រីលូស៊ីនដានឹងដើម្បីយកទៅលះអាចកំបាំងទាំងអស់ហ្នឹងពួកអីដោយសារតែអពុករបស់លូស៊ីនដានឹងដឹងអាចកំបាំងតាក់ទងអំបោ The Seal នេះដើម្បីការពារអំបោពួកគេបានពួកគេត្រូវតែចាប់អពុករបស់នាងលះខ្លួនតមកនាងក៏បានយករឿងទៅប្រាប់ប៉ូលីសថាអពុករបស់នាងនឹងបានហ្វេរីនឹងចាប់យកទៅហើយដូច្នេះហើយបានជាគ្រប់គ្នាថានាងឈួតហើយយកគាត់នឹងមកដាក់នៅក្នុងមន្ទីរពេទ្យអ៊ំសៃលូស៊ីនដានឹងបញ្ជាក់ប្រាប់ថាបើកាលណាពួកគេចង់ដោះស្រាយបញ្ហានេះគឺមានតែសួរអពុករបស់នាងទេហើយអពុករបស់នាងគឺនៅមានជីវិតនៅឡើយទេដូច្នេះហើយពួកគេត្រូវតែរកវិធីរកគាត់ឲ្យឃើញព្រោះតែនាងចាប់ភ្លាមសត្វបិសាចទាំងអស់នោះបានចាប់ទាញភ្លាមបើគាត់តែនិយាយចាប់ភ្លាមសត្វទាំងអស់នោះបានយកសិភៅនឹងបានមកចំនួនបាទបានប្រហែលទំព័រនឹងហើយក៏បានបាចអំបិលចំទៅសត្វនឹងក៏រត់ឥឡូវនេះពួកគេនឹងបានត្រឡប់មកកាន់កន្លែងវិញហើយបិសាចនឹងបានយកសិភៅនឹងមកឲ្យមូការ៉ាត់ប៉ុន្តែមូការ៉ាត់និយាយថាវាគ្មានប្រយោជន៍អ្វីនោះទេប៉ុន្តែសត្វតែមានមួយទំព័រនិយាយអំពីការដោះប្រតិកម្មសកលនោះចេញដូច្នេះហើយឥឡូវពួកគេនឹងបានចាប់ផ្ដើមបង្កើតទឹកវេទមន្តមួយដើម្បីយកទៅបំផ្លាញអាប្រតិកម្មសកលនឹងពេលដែលប្រច័នពេញវងរីឯមេដារបស់ជេរិតបន្តពីបានតាមតាន់ឃើញថាកូនរបស់ខ្លួននឹងកាន់ដាវកាន់អេរញ៉ាយបែបនេះគាត់បានសាកសួរហើយកូនរបស់គាត់នឹងបានប្រាប់អំពីរឿងទាំងអស់ហ្នឹងតែមេដារបស់ពួកគេនឹងគិតថាពួកគេនឹងស្អប់ផ្ទះនឹងដូច្នេះហើយបានជាបង្កើតរឿងដែលគួរឲ្យខ្លាចនេះឡើងដែលធ្វើឲ្យគាត់មានការអន់ចិត្តជាខ្លាំងពេលពួកគេត្រឡប់មកផ្ទះវិញស្រាប់តែមិនឃើញពួកបិសាចគោលីនទាំងអស់នឹងឈរជុំវិញផ្ទះដូច្នេះហើយពួកគេគិតថាប្រហែលជាសត្វទាំងអស់នឹងបោះបង់ចោលហើយភ្លាមនោះ Hawk Squirrel នឹងបានមកប្រាប់រឿងដែលខ្លួនស្ដាប់បានពីក្រុមរបស់បិសាចទាំងអស់នោះដោយខ្លួននិយាយថាពួកគេមិនបញ្ឈប់ទេពួកគេកំពុងតែបង្កើតទឹកវេទមន្តដើម្បីបំផ្លាញអា Protective Circle នេះដូច្នេះហើយពួកគេទាំងអស់គ្នានឹងត្រូវតែត្រៀមខ្លួនដើម្បីធ្វើការប្រយុទ្ធពេលនោះ Hawk Squirrel ក៏បានស្ដោះថាស្ដោះនឹងចំភ្នែករបស់បងប្អូនទាំងអស់របស់ Jared ដូច្នេះឥឡូវពួកគេនឹងអាចមើលឃើញហើយប៉ុន្តែកំឡុងពេលនោះ Jared នឹងក៏បានមកក្នុងផ្ទះហើយនិយាយទូរស័ព្ទជាមួយនឹងឪពុករបស់ខ្លួនបាននិយាយថាគាត់កំពុងតែនិយាយផ្ញើសារទៅពេលនោះបងស្រីរបស់ Jared នឹងបានមកប្រាប់ថាតាមពិតឪពុករបស់
ួកគេនឹងបានមានស្រីថ្មីរស់នៅជាមួយគេបាត់ទៅហើយដូច្នេះហើយរឿងទាំងអស់នេះបានធ្វើឲ្យ Jared នឹងមានការអន់ចិត្តជាខ្លាំងពួកគេក៏នឹកឃើញថាពួកគេគួរតែរកសត្វចិញ្ចឹមរបស់ Arthur Spiderwick នឹងពួកសត្វចិញ្ចឹមនឹងអាចនឹងនាំពួកគេឲ្យទៅរកឃើញលោក Arthur បន្ទាប់មកពួកគេក៏បានបើកសិភៅមើលហើយសូត្រវេទមន្តនោះភ្លាមនោះសត្វដ៏អស្ចារ្យនោះបានហោះមករកពួកគេដែលមានទម្រង់ដូចជាសត្វឥន្ទ្រីផងដូចជាសត្វក្លាផងតោផងតិចមែនដឹងទេបាទហើយក៏បានចុះមកសម្ចោតមកផ្ទះនោះរួចហើយពួកគេក៏បានជិះសត្វនោះហោះទៅរក Arthur Spiderwick សត្វវិទមុននឹងគ្រាន់តែហោះឡើងទៅលើពពកបន្តិចហើយចុះមកខាងក្រោមវិញក៏បង្ហាញទឹកដីមួយផ្សេងទៀតបានន័យថាខ្លួននឹងចេះបំលែងឆ្លងភពអញ្ចឹងណាគ្រាន់តែចូលរូបពពកឲ្យចេញមកវិញចូលទៅភពមួយផ្សេងទៀតពេលហើយទៅដល់ទីនោះក៏បានរកឃើញលោក Arthur Spiderwick ដែលគាត់នឹងមានទម្រង់នឹងលក្ខណៈដូចកាលពីគាត់បាត់ខ្លួនដំបូងអញ្ចឹងគឺគាត់អត់ចាស់ទេបន្ទាប់មកពួកគេក៏បានទៅសួរលោក Arthur Spiderwick នឹងដោយ Jared បានសួរថាសូមលោកជួយពួកគេផងហើយលោកពួកគេកំពុងតែមានគ្រោះថ្នាក់ដោយសារសិភៅនេះហើយបន្ទាប់មកគាត់បានប្រាប់ថាមានរឿងអ្វីហើយក៏បានសួរតាក់ទងនឹងកូនស្រីរបស់គាត់ទៀតហើយគាត់អត់ដឹងថាគាត់នឹងមករស់នៅទីនេះរាប់រយឆ្នាំហើយទេតាមពិតទៅសត្វដេស៊ីលនឹងអំបូហ្វេរីដេស៊ីលនឹងមានសមត្ថភាពក្នុងការឲ្យគាត់នឹងមានអាយុអមតៈបានន័យថាអត់អាចចាស់បានទេហើយគាត់នឹងមានអារម្មណ៍ថាគាត់នឹងទើបតែបាត់ខ្លួនកាលពីល្ងាចមិញនេះឯងរួចហើយគាត់ក៏បាននាំចារិតនឹងចូលទៅក្នុងរោងភ្នំដើម្បីសួរតាក់ទងនឹងរឿងបន្តទៀតរីឯបងប្អូនគាត់ពីរនាក់របស់ចារិតនឹងវិញបែរជាត្រូវសត្វនឹងពងក់នៅជាប់ជាមួយនឹងសត្វនោះទៅហើយ Jared បានសុំឲ្យលោក Arthur Spiderwick នឹងបំផ្លាញសិភៅនោះចោលប៉ុន្តែតាមពិតសិភៅនោះត្រូវបានដូរដោយ Tim Blatick បាត់ទៅហើយបាទដូរមកជាសិភៅឯណាផ្សេងចឹងទៅបន្ទាប់មកពួកគេក៏បានព្យាយាមរកដំណោះស្រាយផ្សេងទៀតប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺលោក Arthur Spiderwick នឹងមិនអាចជួយអ្វីបានឡើយពួកឯងដោយសារតែគាត់នឹងបានមកនៅទីនេះរាប់រយឆ្នាំទៅហើយដូច្នេះបើសិនជាគាត់ចេញពីតំបន់នេះបាននេះតែគាត់នឹងខ្លាចទៅជាផេះគាត់មិនអាចធ្វើអ្វីបានទេតែគាត់បានបញ្ជាក់ប្រាប់ថាបើសិនជា Jared មានសមត្ថភាពបាទគាត់ក្មេងប៉ុណ្ណឹងគាត់អាចមានសមត្ថភាពមករកលោក Arthur Spiderwick បាននៅទីនេះបានន័យថា Jared នឹងគឺក៏មានសមត្ថភាពក្នុងការតស៊ូប្រយុទ្ធជាមួយនឹងបិសាចនោះដូចគ្នាដូច្នេះហើយឥឡូវនេះពួកគេក៏បានសហការគ្នាបញ្ឆោតឲ្យសត្វ The Seal ទាំងអស់ហ្នឹងមករកស៊ីផៅនេះឬឲ្យពួកគេនឹងជិះសត្វចិញ្ចឹមរបស់ Arthur Spiderwick នឹងហោះត្រឡប់ទៅកាន់ភពផែនដីវិញត្រឡប់មកដល់ផែនដីវិញម្ដាយរបស់ Jared ក៏បានមកដល់ដូចគ្នាឬឲ្យពួកគេក៏បានជិះឡានរបស់ម្ដាយ Jared បុកចំផ្ទះតែម្ដងដើម្បីជួបប្រតិសិទ្ធសកលនោះកុំឲ្យអាសត្វបិសាចទាំងអស់ហ្នឹងវាប្រហាដល់ពួកគេពេលជួបម្ដងក្នុងផ្ទះហ្នឹងម្ដាយរបស់ Jared បានព្យាយាមសួរពួកគាត់ឡូវគាត់វែងវាន់អស់ហើយមិនដឹងតែធ្វើយ៉ាងម៉េចទេកូនរបស់គាត់ហ្នឹងស្រាប់តែទៅជាអញ្ចឹងអស់ហើយគាត់អត់ដឹងអីគាត់ក៏បានព្យាយាមសួរម្ដងនាងក៏បានឃើញ Temple Town ធ្វើឲ្យនាងមានការលួចព្រលឹងបន្តទៀតហើយបន្ទាប់មកកូនប្រុសរបស់គាត់ Jared ហ្នឹងក៏បានយកអាវ៉ែនតាមើលហ្នឹងឲ្យទៅម្ដាយរបស់ខ្លួនដើម្បីទួលពិនិត្យរួចហើយនាងក៏បានឃើញបិសាចទាំងអស់នោះធ្វើឲ្យគាត់ហ្នឹងកាន់តែមានភាពភ័យខ្លាចជាងទៀតនេះដល់ពេលគ្រួសារទាំងមូលសហការគ្នាក្នុងការដោះស្រាយបញ្ហានេះហើយម្នាក់ៗបានស្វិតស្វាញធ្វើបែបនេះធ្វើបែបនោះដាក់អំបិលនៅទីនេះចាក់ទឹកម្ទេសកាន់កំបិតកាន់អីដើម្បីត្រៀមប្រយុទ្ធពីពុទ្ធទីតគឺប្រច័ណ្ឌពេញវងហើយប្រតិកទិសសខលចាប់ផ្ដើមខ្សោយហើយពួកគេនឹងប្រើអាទ្វីតមុនដែលបង្កើតនឹងដើម្បីបំផ្លាញប្រតិកទិសសខលនោះឥឡូវនេះដល់ពេលដែលពួកគេនឹងអាចបំបែកប្រតិកទិសសខលនោះបានហើយឥឡូវបិសាចនៅគួរឲ្យខ្លាចនេះបានចូលមកក្នុងផ្ទះហើយអ្នកទាំងអស់គ្នាត្រៀមបាទហើយបានចូលតាមផ្លូវគ្រប់បែបយ៉ាងទាំងអស់បងចូលតាមទ្វារប៉ុន្តែពួកគេគិតថាទ្វារនឹងបានជាប់ដោយសារពួកគេបានប្រើអំបិលនិងប្រើអ្វីផ្សេងផ្សេងទៀតហើយពួកសត្វទាំងអស់នោះក៏បានចូលទៅខាងក្រោមផ្ទះវិញម្ដងគឺឈ្មោលចូលតែម្ដងនេះឯអ្នកដែលនៅខាងក្នុងផ្ទះវិញក៏មិនធម្មតាដែរពួកគាត់ក៏មានការត្រៀមប្រយុទ្ធប៉ុន្តែក៏មានការភ័យបាសក់ដូចគ្នាឥឡូវនេះសត្វទាំងអស់នោះកំពុងតែឈ្មោលចូលមកខាងក្រោមផ្ទះហើយចូលមកដល់កន្លែងដែលពួកគេឈរវាយហើយនេះសត្វនេះបានចូលមកដល់ខាងក្រោមផ្ទះលូកចេញពីខាងក្រោមមកហើយអ្នកខាងលើនក៏បានព្យាយាមបាញ់ទឹកម្ទេសនឹងរួចហើយក៏បានដុតដៃអំបូរពួក Goblin ទាំងអស់ឲ្យចុះខាងក្រោមតែសត្វទាំងអស់នោះពិតជាច្រើនមែនទែនធ្វើឲ្យពួកគេនឹងមានការភ័យខ្លាចជាខ្លាំងដោយពេលច្រើនពេកអញ្ចឹងមិនដឹងធ្វើវ៉ៃណាទុកណាអញដឹងគេរត់តែម្ដងឥឡូវពួកគេនឹងបានរត់ចូលមកក្នុងបន្ទប់ភ្លេងហើយប៉ុន្តែនៅបន្ទប់នោះស្រាប់តែមូការ៉េតបានបង្ហាញខ្លួនអ្នកទាំងអស់គ្នាថាជាមិនទាន់ឃើញរូបរាងដ៏សង្ហារបស់មូការ៉េតទេឥឡូវនេះបានឃើញហើយគាត់ពិតជាសង្ហាណាស់បាទបានធ្វើឲ្យពួកគេនឹងមានការភ័យខ្លាចចំពោះមានដល់ធំរបស់មូការ៉េតពុំមិនសមទីងុំគឺវាដូចជាមិនស្អាតទេបាទហើយពួកគេនឹងក៏បាននាំគ្នារត់ចេញទៅខាងក្រៅផ្សេងទៀតដោយសារតែមូការ៉េតនឹងបានធ្វើការវាយប្រហារខ្លាំងពេកមកលើពួកគេដើម្បីយកសិទ្ធិរបស់នោះអូខេបានចូលមកក្នុងផ្ទះបាយបន្ទាប់មកម្នាក់បានយកទឹកម្ទេសយកអីទាំងអស់នោះដាក់ចូលទៅក្នុងម៉ាស៊ីន microwave ម៉ាស៊ីនកម្ដៅនោះរួចហើយពួកគេក៏បានធ្វើការលាក់ខ្លួនរីឯវងសត្វទាំងអស់ដែលបានចូលមកក្នុងនោះពេលចូលមកក៏បានឃើញពួកគេថាមានការឆ្ងល់ប៉ុន្តែសត្វតែមានដៃនរណាម្នាក់នឹងបានដុតភ្លើងឲ្យឆេះដែលបណ្ដាលឲ្យម៉ាស៊ីនដាក់ទឹកមិញប៉ះទាំងអស់នោះផ្ទុះហើយបណ្ដាលឲ្យស្លាប់សត្វទាំងអស់គឺ Goblin ទាំងអស់នោះបានស្លាប់ពីសារទឹកម្ទេសនោះផ្ទុះប៉ុន្តែអ្វីដែលគួរឲ្យចម្លែកនោះយើងអត់បានឃើញសាកសពរបស់មូការ៉េតទេប៉ុន្តែវាចម្លែកអ្វីសពតែឪពុករបស់ Jared នឹងបានចូលមកក្នុងផ្ទះហើយពួកគេសពតែមានការឆ្ងល់ហេតុអ្វីក៏សុកសុកឪពុករបស់ពួកគេមក
ហើយឪពុករបស់ពួកគេនឹងបានសុំមើលសិភៅរបស់ Jared ប៉ុន្តែ Jared មិនទាន់ឲ្យមើលទេដោយ Jared នឹងបានសួរថាតើប៉ានឹងមានរឿងអីចង់ប្រាប់ក៏ខ្លួនអត់ប៉ុន្តែចាប់ពីប៉ារបស់ Jared នឹងបែរជានិយាយថាគាត់នឹងស្រឡាញ់កូនរបស់គាត់តែរឿងនេះគឺជារឿងដែលប៉ារបស់គាត់មិនអាចនិយាយបានឡើយដោយសារតែប៉ារបស់គាត់នឹងបានបោះបង់កូនចោលហើយទៅនៅជាមួយស្រីផ្សេងដូច្នេះ Jared ដឹងថាម្នាក់នេះគឺជា Margaret ដែលបានប្រែកលាធ្វើជាឪពុករបស់ខ្លួនដូច្នេះហើយ Jared ក៏បានចាក់មួយកំបិតចំបរោះម្នាក់នោះដែលបង្ដាលឲ្យបិសាញនោះបញ្ចេញខ្លួនពិតរបស់វាហើយបានធ្វើការដេញវាប្រហារមកដល់ Jared និងអ្នកផ្សេងផ្សេងទៀត Jared ក៏បានឡើងតាមចិន្តាហូតនោះរួចហើយក៏បានគៀបដាច់ដៃរបស់ Margaret Margaret ពិតជាមានការខឹងសម្បារជាខ្លាំងរួចហើយក៏បានប្រែកលាទៅជាសត្វពស់វាឡើងទៅតាមJared ឡើងទៅដល់ដំបូលឡើងទៅដល់ទីនោះវាយប្រហារទៀតតែ Templeton នឹងបានហក់មកខាំភ្នែកពស់នោះបានរួចហើយក៏បានបំពេញដាន Jared ក៏បានព្យាយាមឡើងទៅលើដំបូលម្ដងឡើងទៅដល់លើដំបូលហើយនៅព្យាយាមវាយប្រហារទៀតគឺបិសាចនេះចង់បានសិភៅនេះខ្លាំងមែនទែន Jared ក៏បានធ្លាក់ទៅលើដំបូលចុះក្នុងកំឡុងពេលនោះ Jared នឹងបានឃើញ Hawk Squill អញ្ចឹង Jared ដឹងថា Hawk Squill ចូលចិត្តបិសាចដូច្នេះហើយឡើយនេះខ្លួនកំពុងតែនៅលើអាកាសកាន់ខ្សែជាប់បែបនេះបើសិនជាបោះសិភៅនោះទៅក្រោមដី Margaret នឹងប្រែខ្លាំងទៅជាបាក់សៃវាប្រែខ្លាំងទៅជាបាក់សៃគឺជាឱកាសរបស់Hawk Squill ព្រោះ Hawk Squill ចូលចិត្តចាប់បាក់សៃស៊ីនេះគឺជាភាពវៃឆ្លាតរបស់ Jared ដូច្នេះហើយ Jared នឹងបានសម្រេចចិត្តបោះសិភៅទៅកាន់កន្លែង Hawk Squill ដែលបណ្ដាលឲ្យ Margaret នឹងប្រែខ្លាំងទៅជាបាក់សៃហើយក៏បានហក់ចាប់សិភៅនោះដូច្នេះវាគឺជាឱកាសល្អដែលបណ្ដាលឲ្យ Hawk Squill នឹងហក់ចាប់បាក់សៃនោះខំដាច់ក្បាលលេបចូលទាំងអស់តែម្ដងដែលបណ្ដាលឲ្យ Margaret នឹងបាត់បង់ជីវិតដូច្នេះពួកគេគឺទទួលបានជោគជ័យដ៏ប្រសើរគប់អរាទៀតហើយនៅកន្លែងនេះដោយសារតែពួកគេនឹងអាចវាយឈ្នះបិសាចដ៏ធំធេងនេះបានហើយពួកគេទាំងអស់ក៏មានការសប្បាយរីករាយនឹងភាពជោគជ័យនេះរួចអ្វីៗក៏បានស្ងប់សុខមកភាពដូចដើមវិញម្ដាយនិងកូនរបស់ពួកគេក៏យល់យោគគ្នាស្រឡាញ់គ្នាដូចដើមដែរហើយនេះគឺជាផ្ទះដែលពួកគេចង់បានស្អែកឡើងពួកគេក៏បាននាំអ៊ំស្រី Lucinda មកលេងផ្ទះហើយកំឡុងពេលនោះផងដែរឪពុករបស់អ៊ំស្រី Lucinda ក៏បានមកលេងដោយគាត់នឹងបានដើរលើ Fairy The Seal នឹងអញ្ចឹងបើកាលណាគាត់ចេញពី Fairy នឹងទៅគាត់នឹងខ្លាចទៅជាផេះដូច្នេះហើយឥឡូវគាត់មកនិយាយសុំទោសកូនស្រីរបស់គាត់ដែលគាត់នឹងបានធ្វើរឿងខុសដែលគាត់បង្កើតសិភៅនឹងហើយធ្វើឲ្យមានរឿងអ្វីកើតឡើងញ៉ែញ៉ៃហើយគាត់នឹងបែរជាបានរត់ចោលកូនរបស់គាត់នឹងទៀតប៉ុន្តែកូនស្រីរបស់គាត់ Lucinda នឹងបានប្រាប់ថាដូច្នេះហើយលើកនេះឲ្យគាត់នឹងនាំនាងទៅជាមួយដែរទៅដើម្បីបាននៅជាមួយឪពុករបស់ខ្លួនបន្ទាប់មកអ៊ំស្រី Lucinda ក៏បានសម្រេចចិត្តឡើងទៅលើអាដេស៊ីលនឹងទៅជាមួយឪពុករបស់ខ្លួនដែលបណ្ដាលឲ្យគាត់នឹងប្រែក្លាយទៅជាក្មេងវិញរួចហើយគាត់ក៏បានបន្តដំណើរទៅនោះនៅជាមួយឪពុករបស់គាត់លើទឹកដីផ្សេងទៀតដូច្នេះរឿងនេះគឺចប់ត្រឹមតែប៉ុណ្ណេះបាទតែអ្នកទាំងអស់គ្នាគិតថាវាយ៉ាងម៉េចដែរចំពោះខ្សែភាពយន្តនេះកុំភ្លេចជួយ comment នៅខាងក្រោមម្នាក់មួយផងបាទហើយអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច like share និង comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា